ក្រុមអាជ្ញាធរបានដឹងថាតំបន់ភៀសខាងត្បូងនៃប្រទេសចិនបានរងនៅខ្ចប់ជុះអុយតូដែលបង្កឲ្យមានបំណាក់ដីនៅខេត្តខ្វាងតុងជាទីដែលមនុស្សចំនួន 152 នាក់បានបាត់បង់ជីវិតផ្ទះរាប់រយខ្នងនិងដីស្រែចម្ការដំណាំចំនួន 200,600 ហិកតាត្រូវបានបំផ្លាញក្នុងគ្រោះមហន្តរាយធម្មជាតិដ៏អាក្រក់នេះហើយមនុស្សប្រមាណជាង 8លានអ្នកផ្សេងទៀតបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីគ្រោះមហន្តរាយធម្មជាតិទឹកជំនន់នេះ